សភៅនឹងសភៅគេហាក់តាំងពី2004តាំងនៅក្មេងតែនៅស្រឡាញ់សភៅនឹងសភៅគេហាក់គឺយើងដេនេះនេះធ្នេប៉ះកាយមើលតែថ្ងៃមានខែឆ្នាំត្រឹមត្រូវមានបន្ទុកទៀតអានេះបាត់0បាន16ដឹងអីគេខ្សែពួរស្នាដៃយើងស្នាដៃតខ្លួននេះហើយដេប៉ះត្រង់ប៉ះកែងឆ្អឹងត្រីពីរជាន់ធ្នេឈិតបង្កប់អូអានេះបាន8ល្អណាស់ទៀតសូវេធ្នេអក្សរ W អានេះធ្នេបន្លាជាន់ពីរជាន់អានេះដេកខ្សែពួរឆ្អឹងត្រីហ្នឹងពិបាកការខ្ញុំនៅរៀនគឺវាយរហូតនេះប៉ះកែងបាត់ទៅអស់បាត់ហើយបងប្អូន